បានសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាទាំងអស់គ្នាឥឡូវយើងមកសិក្សាពីប្រធានត្រៀមប្រឡងបាក់ឌុបយើងបន្តទៀតប្រធានពុនយលប្រធានពាក្យស្លោកមួយឃ្លាក្នុងទិវាអំណាចជាតិបានចែងថាអានដើម្បីភាពសុខដុមនៃជីវិតការអានរឿងទុំទាវព្រះវេស្សន្តរនិងរាមកេរ្តិ៍បានផ្ដល់ភាពសុខដុមនៃជីវិតក្នុងការរស់នៅរបស់អ្នកយ៉ាងណាខ្លះចូលអ្នកបកស្រាយពាក្យស្លោកនេះដោយរកឧទាហរណ៍ក្នុងរឿងខាងលើមកបញ្ជាក់ឲ្យបានក្បោះក្បាយសេចក្តីអត្ថាធិប្បាយមនុស្សគ្រប់រូបដែលមានកំណើតលើលោកយើងនេះពុំមានបុគ្គលណាមួយដែលកើតឡើងចេះឯងនោះទេគឺទាមទារឲ្យខិតខំស្ដាប់គិតសរសេរឬអានដើម្បីសិក្សាស្រាវជ្រាវចំណេះដឹងណាមួយក្នុងគោលបំណងអភិវឌ្ឍសមត្ថភាពខ្លួនបន្ថែមទៀតដោយស្ថិតក្នុងគំនិតអភិវឌ្ឍសមត្ថភាពបុគ្គលដូចខាងលើនេះហើយទើបមានពាក្យស្លោកមួយឃ្លាក្នុងទិវាអំណាចជាតិបានចែងថាអានដើម្បីភាពសុខដុមនៃជីវិតតើការអានរឿងទុំទាវព្រះវេស្សន្តរនិងរាមកេរ្តិ៍បានផ្ដល់ភាពសុខដុមនៃជីវិតយ៉ាងណាខ្លះដើម្បីជាជំនួយដល់ការបកស្រាយទស្សនៈប្រធានខាងលើយើងគប្បីស្វែងយល់នៃពាក្យគន្លឹះប្រធានជាមុនសិនពាក្យអានគឺជាការបន្លឺសូរសំឡេងទៅតាមពាក្យនីមួយៗដែលមាននៅក្នុងអត្ថបទដើម្បីស្វែងរកនិងស្វែងយល់ពីព័ត៌មាននានានៅក្នុងអត្ថបទនោះរីឯសុខដុមនៃជីវិតគឺសំដៅទៅលើភាពសុខសាន្តក្នុងជីវិតទាំងកាយវាចានិងចិត្តឬការរស់នៅប្រកបដោយការចុះសម្រុងគ្នាឯកភាពគ្នាស្មោះត្រង់គ្នាគោរពសិទ្ធិគ្នាឬអធ្យាស្រ័យគ្នាជាដើមតាមគំនិតប្រធានខាងលើនេះមានន័យថាការអានធ្វើឲ្យស្វែងយល់ពីព័ត៌មាននានាក្នុងសៀវភៅសិក្សាឬអត្ថបទផ្សេងៗមានគោលបំណងទាញយកសារៈប្រយោជន៍ពីការអាននោះមកអនុវត្តក្នុងជីវភាពរស់នៅប្រកបដោយសេចក្តីសុខជាការពិតណាស់ការអានបានធ្វើឲ្យមនុស្សមានការប្រែប្រួលគឺនាំឲ្យជីវិតរស់ក្នុងភាពសុខដុមមួយដែលពោពេញទៅដោយសុភមង្គលដោយហេតុថាការអាននាំឲ្យយើងស្គាល់ឋានសួគ៌លោកីយ៍ពិតប្រាកដគឺបើកជើងមេឃចំហនៃចំណេះដឹងក្នុងសង្គមដែលមានការប្រែប្រួលឥតឈប់ឈរមិនតែប៉ុណ្ណោះការអានគឺជាការបំពេញចំណៃអារម្មណ៍ក្នុងការកាត់បន្ថយភាពតានតឹងឬស្មុគស្មាញក្រោយពីធ្វើការងារដ៏លំបាកណាមួយឬជាការងារប្រកបដោយការទទួលខុសត្រូវខ្ពស់បានសេចក្តីថាក្រោយពីអានមនុស្សម្នាក់ៗនឹងមានអារម្មណ៍ភ្លឺថ្លានឹងមានភាពរីករាយជាងមុនពេលអានហើយនឹងធ្វើឲ្យគេមានសុខភាពផ្លូវចិត្តប្រក្តីទៀងទាត់ទៀតផងការអានច្រើននាំឲ្យកើនបញ្ញាស្មារតីនៅអវ័យដែលគេពុំធ្លាប់បានជួបប្រទះឬពុំមានបទពិសោធន៍ក៏អាចកែប្រែទម្លាប់បុគ្គលនោះឲ្យចេះគិតពិចារណាចេះស្រាវជ្រាវបង្កើតគំនិតថ្មីថ្មីដែលសង្គមជាតិកំពុងត្រូវការទន្ទឹមនឹងនេះអំណានឬការអានគឺជាស្ពានដឹកនាំជីវិតឆ្ពោះទៅរកគោលដៅមួយពិតប្រាកដក្នុងការជ្រើសរើសយក
កិច្ចការងារណាមួយដែលសមស្របនឹងនិស្ស័យឬចំណង់ចំណូលចិត្តរបស់ខ្លួនគឺមិនសម្រេចចិត្តអ្វីតាមតែការអូសទាញញុះញង់ពីអ្នកដទៃនោះទេសមដោយប្រសាទរដ្ឋមន្ត្រីក្រសួងអប់រំមួយឃ្លាបានពោលថាអំណាចគឺជាកត្តាដែលធ្វើឲ្យយុវជនរបស់យើងទទួលបានជោគជ័យនៅក្នុងជីវិតនិងកិត្តិយសទៅថ្ងៃក្រោយបើសិនជាយកពេលវេលាមកប្រើប្រាស់ការអានឲ្យកាន់តែច្រើនយុវជនយើងនឹងទទួលបាននូវពុទ្ធិថ្មីថ្មីដែលជាបទពិសោធន៍ឬជាវិធីសាស្ត្រក្នុងកិច្ចការងារផ្សេងផ្សេងក្នុងការជួយពង្រឹងសមត្ថភាពរបស់ពួកគេកាន់តែរឹងមាំនិងមានប្រសិទ្ធភាពដើម្បីចូលរួមអភិវឌ្ឍសង្គមជាតិឲ្យរីកចម្រើនយ៉ាងឆាប់រហ័សទៀតផងម្យ៉ាងវិញទៀតចំពោះរយៈពេលនៃការអាននេះគឺมันបានកំណត់នោះឡើយគេត្រូវអានហើយអានទៀតគឺអានពេញមួយជីវិតព្រោះអវយវ័យសុទ្ធតែប្រែប្រួលមិនទៀងទាត់សោះឡើយក្នុងន័យនេះចង់បញ្ជាក់ថាបើសិនជាយើងមិនប្រព្រឹត្តនៅការអានជាអាចិនតៃនោះទេពេលណាមួយយើងនឹងមានទស្សនៈឬការវិភាគយឺតយ៉ាវមិនទាន់រីបតនៃការអភិវឌ្ឍរបស់សង្គមឬការអភិវឌ្ឍនៃវិជាសាស្ត្រឡើយពិសេសជាងនេះទៅទៀតការអានបានបង្កើតគំនិតថ្មីគឺរកឃើញអ្វីដែលថ្មីអាចបំរើមនុស្សជាតិមានសារៈប្រយោជន៍ដល់សង្គមមនុស្សនិងចេះស្រាយបញ្ហាដែលកើតមានចំពោះមុខទៀតផងយ៉ាងណាមិញបើគេអានរឿងទុំទាវពិតជាបានឃើញនឹងយល់ឬទទួលនៅភាពសុខដុមនៃជីវិតព្រោះរឿងនេះកវីបានតាក់តែងឡើងក្នុងបំណងឲ្យយើងចេះទាញយកបទពិសោធន៍ក្នុងជីវិតមួយដែលជាមូលដ្ឋានដែលនាំឲ្យខ្លួនវិនាសដោយសារតែស្នេហាដោយករណីទុំដែលមកតាមនាងទាវនៅត្បូងឃ្មុំដើម្បីយកទាវមករាជវាំងវិញតាមបន្ទូលព្រះរាជាតែទុំបែរជាផឹកស្រាធ្វើឲ្យស្ថានភាពប្រែប្រួលរហូតបង្កឲ្យមានអំពើហិង្សាកើតឡើងភ្លាមៗដោយសារតែខ្លួនមិនបានរិះរោគវិធីសាស្ត្រដោះស្រាយឲ្យបានល្អនោះទេពេលស្រវឹងទុំខិតចិត្តជួបរួតត្រកកបីហើយថាផងថាទៀវអញទៀវអាងពុំប្តីឥតទឹកកាញ់ខ្លាចគេចាក់បាញ់ចាញ់នោះណាពុំថាមាសបងដងស្រាមកបងផឹកសំប្រោបនាំកល្យាណកល្យាណទៅស្រុកទៅក្រុងគាល់ព្រះមហាក្សត្រាទ្រង់ប្រោះសន្តោទុកគឺទុំផឹកម្ដងហើយម្ដងទៀតវង្វេងមិនគិតពីប្រពៃណីសម័យលង្វែកសោះឡើយទោះបីទាវជាប្រពន្ធខ្លួនក៏ពិតមែនតែសិលធម៌សង្គមសម័យលង្វែកមិនអាចទទួលយកបាននោះទេនៅភាពស្និទ្ធស្នាលហួសហេតុនៅចំពោះមុខភ្ញៀវទាំងអស់នោះការអានមកដល់ត្រឹមវគ្គនេះយើងនឹងបានយល់ច្បាស់ពីបំណងកវីចង់អប់រំរំលឹកដល់អ្នកអានឲ្យចេះគ្រប់គ្រងស្ថានភាព
នៅចំពោះមុខនៃឧបសគ្គមិនត្រូវយកគ្រឿងស្រវឹងមកដោះស្រាយនោះទេព្រោះវាជាគុណវិបត្តិទៅវិញប្រែคลายស្ថានភាពល្អទៅជាអាក្រក់សំដូចកវីរិះគន់ថាស្រឡាញ់ស្នាស្និទ្ធមានមោះគុំស្លាប់នេះខុសពីព្រោះស្រីសំឡាញ់សង្សារនីលោកអីលោកអើយគប្បីវេះវៀងវាទន្ទឹមនឹងនេះដែរចំពោះអកជូនមើងងួននឹងម្ដាយទាវពោពេញទៅដោយកំហឹងចំពោះទុំនោះក៏បានបង្ហាញតាមរយៈអំណានក្នុងវគ្គនៃរឿងនេះផងដែរមានន័យថាមូលហេតុនៃកំហឹងនេះបណ្ដាលមកពីលោភៈទោសៈនិងមោហៈជាគុណវិបត្តិដ៏ធ្ងន់ធ្ងរបំផុតជាអំពើខុសច្បាប់អសីលធម៌លោភៈសេចក្តីលោភលន់ទោសៈសេចក្តីខឹងប្រោតមោហៈសេចក្តីវង្វេងងឹតងងល់មិនមានហេតុមានផលយ៉ាងនេះហើយបានជាម្ដាយទាវដែលគាត់មានបំណងចង់កែប្រែស្ថានភាពចំពោះមុខគាត់ក៏គាត់បានពោលថាស្រែកថាអកជូនខ្លួនមានបុណ្យមិនគិតកែកុនឆាប់រហ័សចាប់អាទុំចោចិត្តមានអ្នកទាញពីលើផ្ទះទុំលាក់ទៅហៅអស់ពួកក្រុមនាំវាចាប់នាំវាឆាប់ចាក់បាញ់សម្លាប់កុំឲ្យនៅធ្ងន់ដីធ្ងន់ផ្ទះអប្រិយត្រូវកើតគេអាស្រូវឲ្យលោហើយបញ្ជានេះបានជំរុញឲ្យអកជូនហ៊ានចាប់ទុំយកទៅសម្លាប់ដោយមិនគិតពីអ្វីទាំងអស់ដែលហាក់ដូចជាបង្កផលអាក្រក់ចំពោះខ្លួនឯងទៅវិញកាលអើយកាលនោះឯអកជូនមើលងួនជាកូនគិតរៀបការបង្កើតអកុសលដល់អាត្មាអត់មានករុណាមេត្តាទុំទុកមโนតូមនិញកាញ់ឆោឆាវកន្ត្រាក់បានដាវស្ទុះចូលជុំចូលចាក់ចាប់កាត់អត់ជំនុំចងទុំក្រញើតស្កើតស្លាប់សេកលទ្ធផលចុងក្រោយដំណោះស្រាយបែបនេះសុទ្ធតែត្រូវបាត់បង់ជីវិតដោយសារតែពួកគេសុទ្ធតែធ្វើខុសទួលនីតិល្មើសព្រះរាជបញ្ជានេះស្របជាមួយគ្នានេះផងដែរតាមរយៈការអានអត្ថន័យនៃរឿងខាងលើបានផ្ដល់ពុទ្ធិយ៉ាងច្បាស់ថានៅសម័យលង្វែករាជខ្មែរនិយមសិល្បៈស្មូតនិងផ្លុំបីណាស់គឺក្នុងខណៈដែលទុំនឹងពេចបានយកអោបមកលក់ដូរនៅដូរយកស្រូវនៅឯត្បូងឃ្មុំមានអ្នកភូមិជាច្រើនបាននិមន្តទុំទៅស្មូតនៅផ្ទះរបស់ខ្លួនម្យ៉ាងទៀតដោយសារតែវិស័យសិល្បៈនេះហើយទើបអ្នកទាំងពីរមានបុណ្យស័ក្តិអាចធ្វើការក្នុងព្រះបរមរាជវាំងបានគឺពុំបានទទួលងារជាមើលឯកដែលនាំឲ្យមាននូវកិត្តិយសសុភមង្គលក្នុងជីវិតគឺនាំឲ្យជីវិតខ្លួនមានន័យទៀតផង
ចំណែកវិស័យជំនឿវិញដែលជាផ្នែកមួយនៃវប្បធម៌ហើយក៏ជាព្រលឹងរបស់ជនជាតិខ្មែរដែលនោះក៏បានបង្ហាញថាខ្មែរយើងតែងមានជំនឿទៅលើកម្មផលឬមន្តអាគមផ្សេងផ្សេងហើយពេលខ្លះគេក៏ជឿទៅលើការទស្សន៍ទាយផងដែរដូចជាក្នុងបំណងចង់លាចាកសិក្ខាបទពុំត្រូវបានលោកគ្រូធ្វើការបន្តអាចបង្អាក់មានអាហារខ្វាត់ដោយការទស្សន៍ទាយជាមុនទៅឃើញថាអញវាយលេខលុកគ្រប់ជើងថាលេខឆ្លើយឡើងថាអាកំពីកំពុះទំលុកក្រែងវេទនីឃើញថានេនពេជ្រកិច្ចក្រាន់បាទនេនពេជ្រមកអាចសឹកចុះខែបុកនេនពេជ្រសឹកចុះខែបុកបានអាចនេះអត់មានទេណាលើព្យាងទុំឯងឈប់ខានទៅប្រសាចាំដល់ពិសាសឹមចាំដល់ពិសាសិនសម្ដាសឹកហើយត្រូវលើបានជាធំហេតុផលនេះជាក្តីមេត្តារបស់លោកគ្រូចំពោះសិស្សដូចរូបទុំព្រោះលោកបានយល់លោកមិនចង់ឃើញជោគវាសនាសិស្សរបស់លោកស្ថិតក្នុងស្ថានភាពមិនល្អនោះទេតែទុំមិនយល់នៅតែមានលួចសឹកការអានមកដល់ចំណុចនេះខ្លឹមសាររឿងចង់អប់រំឲ្យយើងដឹងថាក្នុងនាមជាសិស្សគប្បីចេះស្គាល់តាមអាវាតគ្រូព្រោះចិត្តគ្រូចង់ឲ្យសិស្សមានអនាគតហើយបើសិស្សបានទទួលយកអវាទយកមកអនុវត្តហើយគេនឹងមានភាពរុងរឿងជាមិនខានតែទុំមិនយល់ពីបំណងនេះឡើយក្នុងវគ្គមួយទៀតក្រោយពីទុំបានទទួលគ្រឿងបរិក្ខារទុំក៏យល់អង្គបន្តិចសេកប្រេងម្សៅរំលឹកមកទៅមុនសារិកាលិនថោងពវឹករោគរំលឹករោគសំបលីហៅយកមនីចិន្តាតាមផ្នត់គំនិតខ្មែរគេជឿថាសារិកាលិនថោងពវឹកសំបលីមនីចិន្តាជាឈ្មោះអាគមមេស្នេហ៍ដែលមាននៅក្នុងគម្ពីរវាវេទមានក្នុងសាសនាព្រាហ្មណ៍ដើម្បីដាក់បន្ទន់ចិត្តលើបុគ្គលណាម្នាក់ដូច្នេះនេនទុំប្រព្រឹត្តបែបនេះអាចជាទម្លាប់ព្រះសង្ឃនាសម័យនោះតែងសេពប្រេងម្សៅទៅលើគ្រឿងបរិក្ខារឬមួយជាចេតនារបស់ទុំបើសិនជាចេតនាវិញនោះបានឆ្លុបបញ្ចាំងឲ្យឃើញថាបុគ្គលម្នាក់ម្នាក់ដែលមានបំណងណាមួយដែលខ្លួនចង់បានហើយតែងតែមិនគិតពីការប្រព្រឹត្តរបស់ខ្លួននោះឡើយទោះតាមវិធីណាក៏ដោយក៏ខ្លួនហ៊ានប្រព្រឹត្តដែរគំនិតរបស់រឿងចង់អប់រំថាក្នុងនាមជាមនុស្សត្រូវចេះពិចារណាគប្បីនឹងសម្បញ្ញៈរបស់ខ្លួនមិនត្រូវធ្វើអ្វីដែលមិនត្រឹមត្រូវនោះទេគឺត្រូវស្គាល់ពីតួនាទីរបស់ខ្លួនបើសិនជាបុគ្គលប្រកាន់តាមដោយគំនិតអប់រំនេះគេនឹងរស់នៅដោយគ្មានការកែងក្រែងរកឯងចិត្តអ្នកដទៃ
ឬពីខ្លួនឯងនោះឡើយជាមួយខ្លឹមសាររឿងដដែលនេះកវីក៏បានបង្ហាញយ៉ាងច្បាស់ថាក្នុងពេលដែលទុំកំពុងតែងប់ងល់នឹងសេចក្តីស្នេហាចំពោះទាវនិងមានបំណងចង់សាកសិកចាកសិក្ខាបទនោះគឺបានចោទប្រកាន់ថាសេចក្តីស្នេហារបស់ខ្លួនចំពោះនាងទាវកើតមកពីកម្មដោយទុំបានពោលថាមិនស្ដាយភ្នក់ប្រាណបានប៉ុនសោះកម្មមកកញ្ឆក់ឲ្យងងឹតមកបាំងឆ្នាំងគ្រូក្រសោបរិទ្ធគ្មានគិតគ្មានគូលោកគ្រូខ្ញាល់ទុំមានអរិយបទបែបនេះគឺគ្រាន់តែជាអរិយបទមួយក្នុងការលួងលោមអារម្មណ៍ខ្លួននិងដើម្បីសម្រេចចិត្តចាកសិក្ខាបទឲ្យបានរហ័សតែប៉ុណ្ណោះគ្រូទុំជាសិស្សល្អរបស់គ្រូតែពេលនេះក្តីស្រឡាញ់ចូលមកក្នុងចិត្តទុំនឹងបានធ្វើឲ្យវង្វេងគិតអ្វីៗលែងយល់និងមិនស្ដាយបុព្វជាដែលបានសន្សំកន្លងមកនោះឡើយដូចនេះយើងអាចវិភាគបានថាកម្មឬមិនកម្មអាស្រ័យលើបុគ្គលជាអ្នកប្រព្រឹត្តហើយបុគ្គលមិនគួរលុបដោយសេចក្តីស្រឡាញ់ហួសហេតុពេកនោះទេដែលនាំឲ្យខ្លួនបាត់បង់វិចារណៈបែបនេះដូចនេះមានតែវិធីមួយប៉ុណ្ណោះគឺទុំគួរតែបន្ថយចំណងឲ្យបានដែលក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាបានចែងថាបណ្ដាលមកពីតណ្ហាឬចំណងខាងក្រោយនេះមានន័យថាហេតុនៃសេចក្តីទុក្ខកើតមកពីតណ្ហាណាដូចមានកំណាមមួយឃ្លាគេបានពោលថាតណ្ហាជាត្រូវចម្លើយទុក្ខតណ្ហាជាគុកឥតជាជាងតណ្ហាមិនអាចឃុំឃាត់ខាំងឬរុករារាំងបាំងបិទបានតណ្ហាជាសត្វឥតចម្រោកវារត់មកជ្រុកគ្រប់សណ្ដានមានសរក្រខ្មៅគ្រប់ភូមិឋានជាសត្វតិរិឆានគឺតណ្ហាតណ្ហានាំមនុស្សពោះសេចក្ដីតណ្ហានាំធ្លាក់ទៅជ្រុះជ្រៅតណ្ហាជាភ្លើងដ៏សែនក្ដៅតណ្ហាជាផ្លូវទៅនរកតណ្ហាជាទឹកដ៏សែនធំតណ្ហាជាភ្នំដ៏សែនខ្ពស់ពុំអាចហែលផុតប្រត់ឲ្យហួសអ្នកដែលសង្គ្រោះគឺព្រះធម៌ព្រះធម៌បវរល្អពេកណាស់ព្រះធម៌ជាព្រះដ៏មានបុណ្យព្រះធម៌នាំមនុស្សឲ្យឈប់សុនព្រះធម៌នាំបុណ្យមកបាំងបាព្រះធម៌នាំមនុស្សសាងសិលទានបំបត្តិភាពឃ្លានព្រោះតណ្ហាព្រះធម៌នាំមនុស្សកើនបញ្ញាជួបព្រះសាសនាគ្រប់ជាតិអើយអញ្ចឹងកំណាបនេះដែលលោកគ្រូតែងមកនេះគឺចង់រំលឹកថាទុកគឺកើតពីតណ្ហានេះឯងសំខាន់អវិជ្ជាទាំងតណ្ហាគឺជាហេតុនៃសេចក្តីទុកហើយតណ្ហាជាមេហើយណាតែនាំឲ្យមានទុកអញ្ចឹងបានជាលោកគ្រូខំរំលឹកកំណាបនឹងឲ្យពង្រីកចំណេះដឹងតិចទៅឲ្យអ្នកទាំងអស់គ្នាណាអញ្ចឹងអ្នកដែលពន្លត់តណ្ហាបានគឺមានតែព្រះធម៌ទេណាមានតែព្រះធម៌ទេស្របជាមួយនេះដែរតាមរយៈការអានអក្សរសិល្ប៍ពុទ្ធនិយមក៏បានឆ្លុះនៅទំលាប់ចិត្តគំនិតឲ្យចេះកាត់បន្ថយនៅលោភៈទោសៈមោហៈឬភាពណាទ្រឹស្មោមជាដើមទ្រឹស្មោមមានន័យថាដូចថាយើងយល់តែទៅលើខ្លួនឯងណាវាស្មើនឹងពាក្យថាអើយមោហៈនេះហើយណាវាចង់មានន័យថាមោហៈនេះហើយតួយ៉ាងតាមរយៈ
តួអង្គព្រះវេស្សន្តរក្នុងរឿងមហាវេស្សន្តរជាតកព្រះអង្គមិនសោកស្ដាយនឹងរាជបល្ល័ង្កហ៊ានលះបង់អ្វីៗគ្រប់យ៉ាងដើម្បីស្វែងរកធម៌ក្នុងបំណងជួយស្រោចស្រង់ជីវិតមនុស្សឲ្យយល់ពីជីវិតឆ្លងផុតអវិជ្ជាហើយបញ្ជាក់ថាតណ្ហាជាមូលហេតុនៃទុក្ខសំដូចអ្នកស្រុកស្រីពីរិះដោយសារតែសេចក្តីវង្វេងនៅតណ្ហានេះហើយទើបចង់រស់តែម្នាក់ឯងមិនគិតដល់ភាពប្រខ្សត់របស់អ្នកស្រុកអលឹងរាដែលពុំដែលកំពុងប្រឈមនឹងភាពខ្វះខាតហេតុនេះហើយបានជាព្រះអង្គប្រទានដំរីបច្ច័យនាគឥន្ទ្រៈដល់ពួកព្រាហ្មណ៍ឲ្យមានភាពសម្បូរសប្បាយព្រោះដំរីនេះតំណាងឲ្យមង្គលនាំមកនូវទឹកភ្លៀងអាចប្រកបការងារស្រែចម្ការបានមួយវិញទៀតពិភពលោកទាំងមូលតែងតែបង្កើតនៅចំណងសហប្រតិបត្តិការគ្នាក្នុងផ្លូវមនុស្សធម៌នេះផងដែរគឺចែករំលែកបទពិសោធន៍ឬអំណោយផ្សេងៗដើម្បីមនុស្សទាំងអស់ព្រោះក្នុងសន្តិភាពគ្មានសង្គ្រាមម្យ៉ាងទៀតការអានក៏បានឲ្យយើងយល់ពីសេចក្តីស្រឡាញ់ពិតប្រាកដដោយការលះបង់ផលប្រយោជន៍ខ្លួនដើម្បីគ្រួសារនិងសង្គមជាតិទៀតផងដូចជាព្រះរាមក្នុងរឿងរាមកេរ្តិ៍បើគិតទៅតាមប្រពៃណីក្សត្រឬតាមវិចារណៈព្រះអង្គជាក្សត្រច្បងមានសិទ្ធិគ្រប់គ្រងព្រះនគរឬឡើងគ្រងរាជមុនក្សត្រប្អូនតែបើយោងទៅតាមពាក្យស្ចាត់រវាងបិតាត្រង់និងនាងកៃកេសីឬសេចក្ដីតនាវិញព្រះអង្គត្រូវទុករាជបល្ល័ង្កឲ្យភិរុតជាព្រះអនុជគ្រងរាជមុនត្រង់ជាក្សត្រច្បងទៅវិញខ្លឹមសារត្រង់ចំណុចនេះកវីហាក់ដូចជាចង់ក្រើនរំលឹកថាក្នុងនាមជាកូនគប្បីប្រកាន់ភាពកតញ្ញូចំពោះអ្នកមានគុណចេះដោះស្រាយបញ្ហាបានល្អទន្ទឹមនឹងនេះទ្រង់ក៏ជាម្ចាស់បងដ៏ល្អដែលមានគុណធម៌ហ៊ានធ្វើសម្បទាដល់ប្អូននៅអ្វីដែលល្អដល់ប្អូនដែររីឯខ្លឹមសារសំខាន់មួយទៀតនោះគឺចង់បញ្ជាក់បន្ថែមថាក្នុងនាមជាអ្នកដឹកនាំព្រះអង្គហ៊ានលះបង់សេចក្តីសុខផ្ទាល់ខ្លួនគឺដើម្បីផលប្រយោជន៍ប្រជារាស្ត្រទូទាំងព្រះនគរគ្រោះសង្គ្រាមបង្ហូរឈាមនឹងកើតឡើងរវាងអ្នកគ្រប់គ្រងខាងព្រះអង្គនិងអ្នកគ្រប់គ្រងខាងនាងកៃកេសីបើសិនជាព្រះអង្គមិនយាងចេញពីព្រះនគរទេដូច្នេះគុណប្រយោជន៍នៃការអានដូច្នេះគុណប្រយោជន៍នៃការអានស្នាដៃនេះពិតជាមានតម្លៃស្ថិតនៅត្រង់ថារាល់ដំណោះស្រាយនៃទំនាស់គប្បីប្រកាន់យកធម៌អហិង្សាដែលនាំមកនៅសុភមង្គលក្នុងគ្រួសារនិងសង្គមជាតិសរុបសេចក្តីមកការអានគឺដើម្បីភាពសុខដុមនៃជីវិតប្រកបមែនហើយអានកាន់តែច្រើនជីវិតកាន់តែជោគជ័យឆ្លងតាមការបកស្រាយខាងលើនេះបានបង្ហាញឲ្យឃើញថាទស្សនៈប្រធានមានអត្ថន័យជ្រាលជ្រៅព្រោះបានទទួលស្គាល់កັບនៃការអភិវឌ្ឍសមត្ថភាពបុគ្គលតាមរយៈការអានដូចនេះក្នុងនាមជាអ្នកសិក្សាយើងគប្បីចេះឆ្លៀតយកពេលវេលាមួយយ៉ាងសមស្របមកអានសៀវភៅជាប្រចាំដើម្បីតាមដានព័ត៌មានថ្មីៗ
ដែលតែងតែកើតមានឡើងជាប្រចាំនៅក្នុងពិភពលោកនិងទាញយកប្រយោជន៍ពីការអាននោះផងដែរបានអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាយើងបានមកដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការតាមដានបើយល់ថាល្អសូមចូលទៅចុចពាក្យ like និង subscribe ទៅវីដេអូរបស់លោកគ្រូផងសូមជូនពរអ្នកទាំងអស់គ្នាមានសំណាងល្អជោគជ័យរកភារកិច្ចការងារពីការរៀនវិញ្ញាសាត្រៀមប្រឡងបាក់ឌុបសូមជម្រាបលា